រូបង្វឹកឆ្នើមរូបនេះនឹងទទួលការងារដឹកនាំ Chelsea ប្រសិនបើលោក Potter ត្រូវបណ្ដេញចេញអតីតគ្រូបង្វឹករបស់ក្រុមបងក្នៃមាសថាតំថាម Hotspur លោក Mauricio Pochettino ត្រូវបានគេរាយការណ៍មកថាលោកមានចំណាប់អារម្មណ៍ក្នុងការទទួលការងារដឹកនាំក្លឹបតោខេល Chelsea ប្រសិនបើក្លឹបយក្សនៅទីក្រុងឡុងប៊ីនីបណ្ដេញលោក Graham Potter ចេញលោក Potter កំពុងរងសម្ពាធខ្លាំងនៅទឹកដី Stamford Bridge បន្ទាប់ពីដឹកនាំ Chelsea ទទួលលទ្ធផលយ៉ាប់យ៉ឺនមែនទែននៅមួយរយៈចុងក្រោយពលគឺចាញ់ដល់ទៅ6លើកក្នុងចំណោម9ប្រកួតចុងក្រោយហើយតាមរយៈលទ្ធផលខាងលើនោះបានធ្វើឲ្យ Chelsea ធ្លាក់មកឈរលេខ10នៅក្របខ័ណ្ឌ Premier League និងធ្លាក់ចេញពីរង្វាន់ចំនួន2នៅអង់គ្លេសបើយោងតាមកាសែត The Sun បានដឹងថាលោក Pochettino នឹងទទួលការងារដឹកនាំនៅ Chelsea ប្រសិនបើក្លឹបចែកផ្លូវជាមួយលោក Potterទោះជាយ៉ាងណាក៏ដោយលោក Potter នៅមានឱកាសស្រោចស្រង់ការងាររបស់ខ្លួនក៏ព្រោះតែម្ចាស់ក្លឹប Chelsea ត្រូវបានជារីកាមកថានឹងបន្តទៅវេលាឲ្យលោក Potter ពង្រឹងក្រុមហើយលទ្ធផលពេលប៉ះ Fulham ថ្ងៃទី13ខាងមុខអាចជាការកាត់សេចក្តីលើជោគវាសនារបស់លោក Potter នៅទឹកដី Stamford Bridge គូរំលឹកដែរថាលោក Pochettino បាននៅទំនេរពីការងារតាំងពីចាក់ចេញពីក្លឹប Paris Saint-Germain កាលពីចុងរដូវកាលមុនមកម្ល៉េះដែលលោកធ្លាប់មានស្នាដៃដឹកនាំក្លឹបយ៉ាបារាំងលើកពានលីកអង់បានម្ដងអានាសើច្រានចោលពាក្យចចាមរាមជំវិញកងត្រារបស់រ៉ូណាល់ដូនឹងការដេញថ្លៃ World Cup ក្លឹបថ្មីរបស់គ្រីស្ទីណូរ៉ូណាល់ដូពលគឺអានាសើបាននិយាយថាកងត្រារបស់គាត់មិនបានដាក់បញ្ចូលនឹងការបដិញ្ញាចិត្តណាមួយដើម្បីគ្រប់គ្រងការដេញថ្លៃរបស់ប្រទេសអារ៉ាប៊ីសាអូឌីតដើម្បីធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍ FIFA World Cup ឆ្នាំ2030នោះទេរបាយការណ៍មួយបានអះអាងថារ៉ូណាល់ដូនឹងទទួលបានទឹកប្រាក់ចំនួន200លានយូរ៉ូឬ177លានផោនដើម្បីជួយផ្សព្វផ្សាយនៅការដេញថ្លៃធ្វើជាម្ចាស់ផ្ទះ World Cup របស់អារ៉ាប៊ីសាអូឌីតតារាឆ្នើមរបស់ក្រុមជម្រើសជាតិប៉ូទុយហ្គាល់បានចុះកងត្រាជាមួយក្លឹបអានាសើដែលទទួលបានចំនួន177លានផោនក្នុងមួយឆ្នាំប៉ុន្តែក្លឹបបាននិយាយថាកិច្ចព្រមព្រៀងរបស់រ៉ូណាល់ដូមិនមានការបដិញ្ញាចិត្តចំពោះការដេញថ្លៃ World Cup ណាមួយឡើយក្លឹបបានបន្ថែមថាការផ្ដោតសំខាន់របស់គាត់គឺទៅលើអានាសើនិងដើម្បីធ្វើការជាមួយមិត្តរួមក្រុមរបស់គាត់ដើម្បីជួយឲ្យក្លឹបទទួលបានភាពជោគជ័យតែប៉ុណ្ណោះប្រធានក្រុមប៉ូទុយហ្គាល់រ៉ូណាល់ដូបានចូលរួមជាមួយក្រុមដែលមានមូលដ្ឋាននៅអារ៉ាប៊ីសាអូឌីតដើម្បីតម្លៃផ្ទះកាលពីខែមុនបន្ទាប់ពីចាក់ចេញពី Manchester United ក្រោយគាត់បានផ្ដល់បទសម្ភាសន៍ដល់ចម្រងចម្រាមមួយដែលធ្វើឲ្យក្លឹបអេស៊ីក្រហមមិនសប្បាយចិត្តឡើយរ៉ូណាល់ដូនឹងបង្ហាញខ្លួនជាលើកដំបូងក្នុងការប្រកួតរបស់ Anderson នៅថ្ងៃទី22ខែមករាពេលប្រកួតទៅនឹងក្លឹប Etihad ប៉ុន្តែមុនពេលនោះគាត់អាចនឹងចូលលេងក្នុងការប្រកួតមិត្តភាពជាមួយក្លឹប Paris Saint-Germain ដែលមានវត្តមានរបស់ Lionel Messi សូមជម្រាបថា Arabie Saoudite ត្រូវបានរាយការណ៍ថាកំពុងពិចារណាលើការដេញថ្លៃរួមគ្នាដើម្បីធ្វើជាម្ចាស់ផ្ទះ World Cup ឆ្នាំ2030ជាមួយប្រទេសក្រិចនិងប្រទេសអេស៊ីបEric Ten Hag បបាយកំណត់តារាគ្រូតាសាលីហ្វឺកូសិនចារប្រវត្តិសាស្ត្រថ្មីនៅ Manchester United លោក Eric Ten Hag គឺជាអ្នកចាត់ការដែលអាចជួយក្រុមអេស៊ីក្រហម Manchester United យកឈ្នះបាន20ប្រកួតលឿនបំផុតពលគឺគាត់បានបំបាយកំណត់តារារបស់គ្រូតាសាលីហ្វឺកូសិនដែលបង្កើតប្រវត្តិសាស្ត្រថ្មីនៅក្លឹបប្រវត្តិសាស្ត្រនេះត្រូវបានចារបន្ទាប់ពីក្រុមរបស់លោក Ten Hag យកឈ្នះ Charlton 3-0នៅកីឡដ្ឋាន Old Trafford ក្នុងការប្រកួតវគ្គ 1/4 ផ្ដាច់ព្រាត់នៃពានរង្វាន់ Carabao Cup កាលពីថ្ងៃអង្គារនេះគឺជាជ័យជម្នះលើកទី8ជាប់ជុំគ្នារបស់ Manchester United ក្នុងការប្រកួតទាំងអស់បន្ទាប់ពីចាញ់លើកចុងក្រោយកាលពីថ្ងៃទី6ខែវិច្ឆិកាចាប់តាំងពីបរាជ័យដោយថ្វីជើងរបស់ Aston Villa ក្រុមរបស់លោក Ten Hag បានយកឈ្នះ Fulham, Burnley, Wolves, Nottingham Forest, Bournemouth និងក្លឹប Everton Chelsea នាំយកខ្សែប្រយុទ្ធចៅ Felix របស់ក្លឹប Atletico Madrid ក្នុងលក្ខខណ្ឌខ្ចីជើង
ក្លឹប Chelsea បានសម្រេចការចុះកិច្ចសន្យាជាមួយខ្សែប្រយុទ្ធក្លឹប Atletico Madrid កីឡាករ João Felix ក្នុងលក្ខខណ្ឌខ្ចីជើងនេះបតាមសារព័ត៌មាន BBC ចេញផ្សាយនៅយប់ថ្ងៃទី10ខែមករាឆ្នាំ2023កន្លងទៅកីឡាករវ័យ23ឆ្នាំរូបនេះបានលាក្រុមជម្រើសជាតិប្រទេសកាលនៅឯព្រឹត្តិការណ៍ World Cup ហើយបានសម្បញ្ចូលទី1គ្រាប់ក្នុងចំណោមការបង្ហាញខ្លួន5ប្រកួតនៅឯព្រឹត្តិការណ៍នោះ Felix ទទួលបានការចាប់អារម្មណ៍ពីសំណាក់ក្លឹប Arsenal និង Manchester United ប៉ុន្តែត្រូវបានគេដឹងថាលោកមានបំណងផ្លាស់ទៅលេងឲ្យក្លឹប Chelsea ដែលរបាយការណ៍ខ្ចីជើងនេះមានតម្លៃ11លានយូរ៉ូ Atletico បានធ្វើឲ្យកីឡាករ Felix ក្លាយជាកីឡាករទី5ដែលមានតម្លៃខ្លួនថ្លៃជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្រនៅពេលដែលពួកគេបានចំណាយប្រាក់ឲ្យក្លឹប Benfica ចំនួនប្រមាណ113លានផោនការដែលកីឡាកររូបនេះនៅមានវ័យជាង19ឆ្នាំកាលពីឆ្នាំ2019 Felix បានលេងពីប្រកួតសម្រាប់ក្លឹប Atletico ចាប់តាំងពីធ្លាក់ចេញពីព្រឹត្តិការណ៍ World Cup នៅវគ្គ8ក្រុមចុងក្រោយហ្វីលីកបានសម្បញ្ចូលទី5គ្រាប់និងជួយមានគ្រាប់បាល់3គ្រាប់សម្រាប់ក្លឹប Atletico ក្នុងការបង្ហាញខ្លួន20ប្រកួតនៅរដូវកាលនេះ Ferdinand ប្រាប់ឲ្យកីឡាកររូបនេះចាក់ចេញពី Manchester United ទៅព្រោះគេមិនទទួលបានការគោរពពីលោក Ten Hag ទេវីរៈបរោះលោក Rio Ferdinand បានជំរុញឲ្យ Harry Maguire គួរតែចាក់ចេញពី Manchester United ទៅព្រោះគេគឺមិនទទួលបានការគោរពពីអ្នកចាត់ការលោក Erik Ten Hag ទេបន្ទាប់ពីថ្មីថ្មីនេះអ្នកចាត់ការសញ្ជាតិហូឡង់បានដាក់ឲ្យលោកសូលេជខ្សែកាពីកណ្ដាលជំនួសប្រធានក្រុមរូបនេះជាការប៉ុណ្ណោះស្ថានភាពរបស់ Maguire ជាមួយ Manchester United បច្ចុប្បន្នគឺមិនសូវល្អនោះទេដោយថ្មីថ្មីនេះរូបគេតែងតែស្ថិតនៅក្នុងកៅអីបំរុងប៉ុណ្ណោះបន្ទាប់ពីការមកដល់របស់ខ្សែកាពីថ្មី Lisandro Martinez តើទៅនឹងរឿងខាងលើលោក Ferdinand បានមានប្រសាសន៍យ៉ាងដូចនេះថាប្រសិនបើអ្នកជាគាត់អ្នកគួរតែចាក់ចេញឥឡូវនេះលោកសគឺកំពុងលេងជាខ្សែការពារកណ្ដាលជំនួសគាត់នោះគឺដូចជាខ្ញុំអញ្ចឹងបន្ទាប់ពី World Cup ខ្ញុំលេងបានយ៉ាងល្អគ្រប់គ្នាសរសើរថាខ្ញុំពិតជាធ្វើបានល្អណាស់ហើយ Patrick Evra ស្រាប់តែមកលេងជាខ្សែការពារកណ្ដាលជំនួសខ្ញុំMbappé នឹងទទួលបន្ទុកកាន់តែធំប្រសិនបើគេជំនួស Lloris ធ្វើជាប្រធានក្រុមជម្រើសជាតិបារាំងខ្សែប្រយុទ្ធ Kylian Mbappé នឹងត្រូវទទួលខុសត្រូវដ៏ធំប្រសិនបើគេក្លាយជាប្រធានក្រុមថ្មីនៃក្រុមបាតតមកកបារាំងបន្ទាប់ពីមិត្តរួមជាតិ Hugo Lloris បានប្រកាសចំណិបពីជំរើសជាតិនេះតាមសម្ដីគ្រូបង្គោលក្លឹប Paris Saint-Germain លោក Christophe Gatte ហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន Live Score កាលពីយប់ថ្ងៃទី10ខែមករាឆ្នាំ2023កន្លងទៅស្ថិតក្នុងវ័យទើបតែ24ឆ្នាំ Mbappé បានចូលលេង66លើករួចទៅហើយឯក្រុមជំរើសជាតិបារាំងដែលបានសម្បញ្ចូលទីបាន36គ្រាប់ខ្សែប្រយុទ្ធរូបនេះបានឈ្នះរង្វាន់ World Cup ក្នុងឆ្នាំ2018ហើយបានសម្បញ្ចូលទី3គ្រាប់ Hattrick ពេលប៉ាសង់ទីនក្នុងវគ្គប្រកួតនៃឆ្នាំ2022ប៉ុន្តែបានបញ្ចប់ត្រឹមក្រុមជើងឯករងដោយសារចាញ់បាល់11ម៉ាត់កាត់សេចក្តីខ្សែប្រយុទ្ធ Club PSG រូបនេះត្រូវបានគេមើលឃើញថាមានភាពស័ក្តិសមសម្រាប់ទៅនទីជាប្រធានក្រុមប៉ុន្តែរូបគេអាចនឹងមិនប្រាថ្នានោះទេគណៈកីឡាករ Lloris បានកាន់កាប់រយៈពេល10ឆ្នាំមកហើយដូចគ្នានោះដែរខ្សែការពារ Club Manchester United កីឡាករ Rafael Varaneក៏ជាបេក្ខជនម្នាក់ផ្សេងទៀតដែលមានឥទ្ធិពលផងដែរសម្រាប់ទៅនទីមួយនេះនេះតាមសេចក្តីរាយការណ៍របស់សាព័ត៌មានបារាំងត្បិតវ៉ារ៉ាន់ក៏ធ្លាប់ជាអនុប្រធានក្រុមនៅព្រឹត្តិការណ៍ World Cup ថ្មីៗនេះដែរ Arsenal សម្លឹងរកការផ្ទេរដល់ភ្នាក់ផ្អើលមួយសម្រាប់កីឡាករ Eden Hazard Arsenal ដែលកំពុងនាំមុខកំពូលតារាងនៅលីគកំពូលអង់គ្លេស Premier League អាចនឹងធ្វើការផ្ទេរយ៉ាងភ្នាក់ផ្អើលមួយក្នុងការនាំយកកីឡាករ Eden Hazard របស់ក្លឹប Real Madridនេះបើយោងតាមសារព័ត៌មាន Live Score ចេញផ្សាយនៅយប់ថ្ងៃទី10ខែមករាឆ្នាំ2023កន្លងទៅក្លឹបកំភ្លើងធំខាងលើនេះមានការខកចិត្តកាន់តែខ្លាំងឡើងដោយសារការមិនបានសម្រេចនៅបំណងចុះកិច្ចសន្យាជាមួយកីឡាករ Mikhailo Mudryk ហើយប្រព័ន្ធផ្សព្វផ្សាយបារាំង Mediafoot បានចុះផ្សាយថា
ពួកគេបានចាត់ទុកខ្សែបម្រើស្លាប់ក្លឹបរីម៉ាឌ្រីតរុកនេះស្ថិតក្នុងភាពបម្រុង Hazard វ័យ32ឆ្នាំបច្ចុប្បន្នកំពុងចុះកិច្ចសន្យាជាមួយ Real រហូតដល់ដំណាច់រលើការក្រោយប៉ុន្តែត្រូវបានរំពឹងថានឹងចាក់ចេញនៅពេលឆាប់ៗខាងមុខក្រោយចូលរួមតាំងពីឆ្នាំ2019មកបញ្ហារបួសច្រើនពេកបានបង្អាក់ការលេងរបស់អតីតប្រធានក្រុមជម្រើសជាតិ Brazil នេះជាញឹកញាប់ដែលបង្ហាញខ្លួនបានត្រឹមតែ73ប្រកួតប៉ុណ្ណោះក្នុងរយៈពេល3រដូវកាលកន្លងទៅក្នុងនោះរួមបញ្ចូលទាំងការចូលលេងបានតែ3លើកប៉ុណ្ណោះក្នុង La Liga នារដូវកាលនេះគំទិញ Weghorst Ferdinand ថា Manchester United ក៏ទៅទិញខ្សែបយុទ្ធអ៊ីរ៉ង់ធ្លាប់សុទ្ធកម្ពុជារូបនេះវិញអតីតខ្សែការពារក្លឹប Manchester United លោក Rio Ferdinand បានលើកឡើងថាក្រុមសេចក្រហមក៏ទៅទិញយកខ្សែប្រយុទ្ធ SC Porto និងអ៊ីរ៉ង់កីឡាករ Mehdi Taremi ដែលបច្ចុប្បន្នមានតម្លៃប្រាក់កង់ត្រា60លានដុល្លារជាជាងចុះតលាការទិញយក Wow Weghorst ជាការពិតណាស់ Weghorst ដែលបច្ចុប្បន្នកំពុងលេងឲ្យ Besiktas គឺមានពាក្យចាំបារម្ភខ្លាំងខ្លាមែនទែនក្នុងការផ្លាស់មកលេងនៅ Manchester United គណៈសម័យខ្លួនកំពុងតែរំអុកក្លឹបឲ្យលោករូគេចាញ់ផងដែរចំណាក៏ដោយលោក Ferdinand បាននិយាយថាប្រសិនជាខ្ញុំនឹងយក Taremi ពី Porto List នៅមកការកំណត់ត្រាថ្មីនៅពេលដែលទិញបានខ្សែប្រយុទ្ធពី Hoffenheim List United ត្រៀមចុះតលាការជាមួយខ្សែប្រយុទ្ធ Jorginho Ratter របស់ក្លឹបអាឡឺម៉ង់ Hoffenheim ក្នុងតម្លៃកំណត់ត្រារបស់ក្លឹប 35.3 លានផោនការពិភាក្សាបានឈានដល់ដំណាក់កាលចុងក្រោយសម្រាប់កីឡាករអាយុ20ឆ្នាំរូបនេះហើយការពិនិត្យសុខភាពអាចនឹងកើតឡើងក្នុងរយៈពេល48ម៉ោងបន្ទាប់កីឡាករអាយុ21បារាំងរូបនេះនឹងមានតម្លៃដល់ទៅ40លានរ៉ូឬ 35.3 លានផោនលើសពីតម្លៃកំណត់ត្រារបស់កីឡាកររ៉ូទ្រីហ្គោផ្ទេរពីក្លឹប Valencia កាលពីខែសីហាឆ្នាំ2020ដែលមានតម្លៃ27លានផោនរ៉ាត់ទ័របានសម្បញ្ចុះទី2គ្រាប់ក្នុង17ប្រកួតនៅរដូវកាលនេះសម្រាប់ Hoffenheim ហើយរកបានសរុប11គ្រាប់ក្នុងការបង្ហាញខ្លួន64ប្រកួតសម្រាប់ក្រុមនៅក្របខ័ណ្ឌ Bundesliga List ទៅតែបាននាំយកខ្សែការពារសញ្ជាតិអូទ្រីស Mark Weber ពី Red Bull Salzburg ក្នុងតម្លៃ11លានផោនផងដែរក្រុមរបស់លោក Jesse Marchand នៅលេខរៀងទី14ក្នុងក្របខ័ណ្ឌ Premier League ដែលមាន2ពិន្ទុពីលើតំបន់កាត់ចោលសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា